នោះណាអាចទុកទឹកភ្នែកបានម្សិលមិញកូនសិស្សគ្រប់គ្នាបានចូលទៅជួបសួរសុខទុក្ខលោកគ្រូស្រាប់តែថ្ងៃនេះបានទទួលដំណឹងថាលោកគ្រូអនិច្ចកម្មទៅហើយអ្នកណាខ្លះយល់ពីអារម្មណ៍មួយនេះពេញមួយជីវិតលោកគ្រូផលជឹមជាគ្រូអក្សរសាស្ត្រខ្មែរបានលះបង់កម្លាំងកាយកម្លាំងចិត្តនិងពេលវេលាប្រហែលជិត40ឆ្នាំបំពេញនូវកាតព្វកិច្ចដ៏មានតម្លៃមិនអាចកាត់ថ្លៃបាននោះគឺការផ្ដល់នូវចំណេះវិជ្ជាជូនដល់កូនខ្មែរជាច្រើនពាន់ម៉ឺននាក់មានសិស្សខ្លះក៏បានធ្វើការធំសិស្សខ្លះក៏បានក្លាយជាអុកញ៉ាសិស្សខ្លះធ្វើជាមន្ត្រីរាជការនិងសិស្សខ្លះទៀតជាអ្នករកស៊ីធម្មតាតែលោកគ្រូនៅតែជាគ្រូបង្រៀនដដែលមួយជីវិតបង្រៀនរបស់លោកគ្រូលោកមិនដែលបានជិះកង់ម៉ូតូឡានទៅបង្រៀនដូចអ្នកឯទៀតទេលោកតែដើរចេញពីផ្ទះជាន់លើក្បែរអតីតរោងកុនឋានសួគ៌នៅផ្លូវកម្ពុជាក្រោមទៅបង្រៀននៅសាលាបាក់ទូកនិងសាលាជ័យថាវីម្សិលមិញថ្ងៃទី12ខែកញ្ញាឆ្នាំ2017ពួកយើងទាំងអស់គ្នាជាអតីតកូនសិស្សលោកគ្រូធ្លាប់រៀននៅសាលាបាក់ទូកបានប្រមូលផ្ដុំគ្នាទៅសួរសុខទុក្ខលោកគ្រូដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យព្រោះតែជំងឺទឹកនោមផ្អែមនិងរលាកតម្រងនោមស្ថិតក្នុងវ័យ74ឆ្នាំស្រាប់តែលោកគ្រូត្រូវធ្លាក់ខ្លួនឈឺសម្រាកលើគ្រែធ្វើឲ្យពួកយើងក្តុកក្តួលអួលណែនគ្រប់គ្នាពួកយើងមិនដឹងថានឹងត្រូវអត់ទ្រាំទទួលការឈឺចាប់ជំនួសលោកគ្រូបានដោយយ៉ាងណានោះទេពួកយើងបានត្រឹមតែរួបរួមគ្នាក្រោមការដឹកនាំពីមិត្តរតស្រីងប្រមែប្រមូលថវិកាបានចំនួន4000ដុល្លារទុកសម្រាប់ជួយសម្រាលបន្ទុកគ្រួសារក្នុងការព្យាបាលជំងឺលោកគ្រូប៉ុណ្ណោះប៉ុន្តែថ្ងៃនេះទី13ខែកញ្ញាឆ្នាំ2017ពួកយើងស្រាប់តែទទួលដំណឹងថាលោកគ្រូអនិច្ចកម្មទៅហើយតើឲ្យពួកយើងទុកទឹកភ្នែកម្ដេចនឹងបានអ្នកណាទៅដឹងថាពេលវេលាលោកគ្រូអស់លឿនយ៉ាងនេះហេតុអ្វីពួកយើងមិនអាចជួយឲ្យជំងឺលោកគ្រូបានធូរស្រាលប្រសើរឡើងបានថ្ងៃនេះខ្ញុំឧត្តមសេនីយ៍អាយរតស្រីងរួមជាមួយមិត្តភ័ក្តិរួមជំនាន់នៃសាលាបាក់ទូកសូមសម្ដែងនៅសេចក្តីសោកស្ដាយអាឡោះអាឡៃយ៉ាងពន់ពេកចំពោះមរណភាពរបស់លោកគ្រូអសរសាស្ត្រខ្មែរផលជឹមនិងសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារសពលោកគ្រូសូមឲ្យវិញ្ញាណខន្ធដ៏មានគុណរបស់លោកគ្រូបានទៅកាន់សុគតិភពសោយសុខក្នុងស្ថានសួគ៌អស់កាលជាអង្វែងតទៅ។